មុនពេលដែលអ្នកម៉ាក់ចាប់ផ្ដើមមានទម្ងន់ណាតើបងប្អូនស្ត្រីគួរត្រៀមសំណួរអ្វីខ្លះនៅពេលដែលខ្លួនឯងទៅជួបគ្រូពេទ្យ? សហការផលិតដោយ My Card Film ផ្ដល់ជូនសេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទ DR Top ជា clinic ដែលប្រមូលផ្ដុំដោយវេជ្ជបណ្ឌិតឯកទេសគ្រប់ផ្នែកដូចជា សម្ភពនិងរោគស្ត្រី មហារីកមាត់ស្បូន មហារីកដោះរោគបុរសតម្រងនោមវះកាត់ចោះវះកាត់ទូទៅចាក់វ៉ាក់សាំងតាមស្តង់ដារជាតិនិងអន្តរជាតិជាមួយនឹងវេជ្ជបណ្ឌិតដែលមានបទពិសោធន៍ជាច្រើនឆ្នាំនិងបញ្ចប់ការសិក្សាមកពីបរទេសទីតាំងចូលតាមច្រកមណ្ឌលសុខភាពស្ទឹងមានជ័យចម្ងាយ20ម៉ែត្រជាប់របងសាលាបឋមសិក្សាស្ទឹងមានជ័យទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ085 568 926និង016 568 926។ ចាសសូមជម្រាបសួរនាងខ្ញុំវេជ្ជបណ្ឌិតលឹមចានមេរតជាវេជ្ជបណ្ឌិតឯកទេសផ្នែកសម្ភពនិងរោគស្ត្រីនិងជាអគ្គនាយិកានៃមន្ទីរសម្រាប់ព្យាបាលនិងសម្ភព DR Top ដែលមានទីតាំងជាប់របងសាលាបឋមសិក្សាស្ទឹងមានជ័យចូលតាមច្រកមណ្ឌលសុខភាពស្ទឹងមានជ័យអ្នកម៉ាក់ទាំងអស់គ្នាពេលទៅជួបគ្រូពេទ្យយើងត្រូវទៅត្រៀមសំណួរមិនខ្លះមុនពេលជួបពេទ្យរបស់យើងទី1ត្រូវត្រៀមសំណួរសួរថាអ្នកគ្រូខ្ញុំចង់បានកូនហើយតើពេលណាខ្ញុំគួរប្រឈប់ថ្នាំពជាកណើតរបស់ខ្ញុំឬពេលណាខ្ញុំគួរប្រឈប់មធ្យោបាយពជាកណើតរបស់ខ្ញុំបើសិនជាយើងចង់មានទម្ងន់ព្រោះមធ្យោបាយពជាកណើតអត់ដូចគ្នាទេ មានកងក្នុងស្បូនមានថ្នាំគ្រាប់ពជាកណើតហើយនឹងមានកងក្រោមស្បែកសម្រាប់អ្នកដែលប្រើស្រោមអនាម័យឬមួយក៏អ្នកដែលចាក់ទឹកក្រៅពីងអត់អីទេតែអ្នកប្រើប្រាស់ថ្នាំគ្រាប់ពជាកណើតអ្នកប្រើកងក្នុងស្បូននិងនិងកងក្រោមស្បែកឱកាសនៃការមានកូនរបស់គាត់ធ្វើមិនឲ្យ safe ដើម្បីកុំឲ្យគាត់នឹងងាយនៅក្នុងការមានកូនហើយរលូតសម្រាប់ថ្នាំគ្រាប់ពជាកណើតយើងប្រឈប់ឲ្យមួយខែក្រោយយើងអាចមានបានក៏ប៉ុន្តែសម្រាប់កងក្នុងស្បូននៃសារមធ្យោបាយនៃការពជាកណើតបែបហ្នឹងយើងដាក់ទៅហើយដើម្បីឲ្យទ័ពរដូវហ្នឹងវាស្ដើងអញ្ចឹងយើងអត់ recommend ឲ្យមានកូនលឿនពេកទេយើងរងចាំរហូតដល់មករដូវហើយផ្ទៀងផ្ទាត់ថាស្រទាប់រដូវរបស់យើងស្អាតល្អអេកូទៅចន្លោះពី8ទៅ13មីលីម៉ែត្រអាហ្នឹងចាំយើងមានកូនវាល្អជាងព្រោះកាលណាស្រទាប់រដូវយើងស្ដើងយើងប្រឈមគម្រាមរលូតមួយក៏កូនអត់លូតលាស់សម្រាប់កងក្រោមស្បែកដូចគ្នាដែររងចាំរហូតដល់វត្តរដូវយើងមកក៏ប៉ុន្តែអ្វីមួយទៀតនោះដូចជាការចាក់ចាក់អាថ្នាំ3ខែម្ដង3ខែម្ដងដើម្បីការពារហ៎វាធ្វើឲ្យស្រទាប់រដូវស្ដើងមែនតើស្ដើងជាងកងពជាកណើទៀតត្រូវរងចាំរហូតអ្នកខ្លះអាចរហូតដល់3ខែ6ខែឬដល់1ឆ្នាំទម្រាំតែស្រទាប់រដូវហ្នឹងវាត្រឡប់មកល្អវិញស្ត្រីនីមួយនីមួយការត្រឡប់មករកសរីរាង្គដើមរបស់គាត់វាអត់ដូចគ្នាណា reference នេះគឺខ្ញុំបានមកពី website មួយឈ្មោះថា Vagina Physician for Women ណាណាដែលនៅក្នុងហ្នឹងគឺមានបងប្អូនស្ត្រីរបស់យើងគាត់ drop នៅ question នៅក្នុងហ្នឹងហើយយើងក៏មាន team ខាងផ្នែក healthcare professional ក្នុងការឆ្លើយในសំណួរអស់ហ្នឹងខ្ញុំលើកទឹកចិត្តសម្រាប់បងប្អូនដែលគាត់ចាក់ថ្នាំពជាកណើតហើយគាត់ចង់មានកូនគួរតែប្រឹក្សាយោបល់ឲ្យបានត្រឹមត្រូវដើម្បីជៀសវាងការដែលគាត់ទៅស្រទាប់រដូវស្ដើងហើយហើយអាចនឹងរលូត សហការផលិតដោយ My Card Film ផ្ដល់ជូនសេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទ DR Top ជា clinic ដែលប្រមូលផ្ដុំដោយវេជ្ជបណ្ឌិតឯកទេសគ្រប់ផ្នែកដូចជា សម្ភពនិងរោគស្ត្រី មហារីកមាត់ស្បូន មហារីកដោះរោគបុរសតម្រងនោមវះកាត់ចោះវះកាត់ទូទៅចាក់វ៉ាក់សាំងតាមស្តង់ដារជាតិនិងអន្តរជាតិជាមួយនឹងវេជ្ជបណ្ឌិតដែលមានបទពិសោធន៍ជាច្រើនឆ្នាំនិងបញ្ចប់ការសិក្សាមកពីបរទេសទីតាំងចូលតាមច្រកមណ្ឌលសុខភាពស្ទឹងមានជ័យចម្ងាយ20ម៉ែត្រជាប់របងសាលាបឋមសិក្សាស្ទឹងមានជ័យទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ085 568 926និង016 568 926។